ពីទឹកទេបាទបាទល្អជាងអលងចិនល្អជាងកាការទេបាទប្រកាការនេះគឺតាបួនទឹកប្រាំទឹកបួនទឹកប្រាំចាប់ប្រាំទីណាត់ជុំទីមួយជុំទីពីរប្រាំទឹកបួនមិនលើពីមិនទឹកទេត្រៀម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 
ទូរទស្សន៍អ្នកជនយើងបានផ្លេចទេគូបូតាសូមជម្រាបដល់ប្រជាកសិករថាថ្ងៃទី12ដល់ថ្ងៃទី18ខែមីនាគូបូតាសូមអញ្ជើញប្រជាកសិករទូទាំងប្រទេសដែលកំពុងតែប្រើប្រាស់គ្រឿងយន្តកសិកម្មគូបូតាគ្រប់ប្រភេទកំពុងលេចកម្មវិធីថ្ងៃផ្ដល់សេវាពិសេសពីគូបូតាគូបូតាសូវីដេលោកអ្នកនឹងទទួលបាន អត្ថប្រយោជន៍ច្រើនណាស់កុំភ្លេចចូលរួមទាំងអស់គ្នានៅក្រុមទីតាំងពីរយចិតសមួយទីតាំងទូទាំងប្រទេសលោកអ្នកនឹងទទួលបានការបំពេញនិតគ្រឿងយន្តកសិកម្មគូបូតារបស់លោកអ្នកដោយឥតគិតថ្លៃអត់គិតថ្លៃសេវាកម្មជាងទទួលបានការចុះថ្លៃ15%រឿងបន្លាស់និងប្រេងម៉ាស៊ីនទៅតាមការកំណត់របស់ក្រុមហ៊ុនគូបូតាហើយព័ត៌មានលម្អិតសូមសាកសួរនៅក្រុមអ្នកងារចែកចាយគូបូតាទូទាំងប្រទេសដែលនៅជិតគេហៅថារបស់លោកអ្នក ឬក៏ទូរស័ព្ទទៅកាន់ក្រុមហ៊ុនគូបូតាតាមរយៈលេខ1800 23 27 ចូលទៅក្នុង Facebook របស់គូបូតាគូបូតាកុំពូជាក្លឹបពីថាឲ្យវាយបើមានហើយប្រាប់បើមានហើយបាទប្រញ្ញាកដាលអាមីតដឹកនាំការប្រកួតនេះគឺមានសិទ្ធិគ្រប់គ្រាន់ណាបាទកាកាប្រមួយពិន្ទុក្នុងដៃប្រជុំទី1គេប្រដូរគូប្រកួតបាទមិនដែរស្គាល់ចាញ់ទេកាកា ប្រជុំទី2គេផ្ដួលគូប្រកួតសឡាប់ទឹកទី2ប្រជុំទី3គេផ្ដួលគូប្រកួតសឡាប់ទឹកទី5ឯសុំបកការដើម្បីដឹងតិចបាទខ្ញុំនឹងអានថាទឹកទី4ប្រទឹកទី5នេះគេប្រកួតជាមួយនឹងធនុភេទបាទធនុភេទឡាវបាទប្រទឹកទី5ដួលគៀរបស់កាការដែរម្ដងបាទអាយ៉ាស់កណ្ដាប់ដៃវិញអាសោយអាស្ដាប់ដល់ត្រង់អាជើងទាត់ក៏ស្ដាប់ទាត់ដែរយើងទស្សនាការប្រកួតកណ្ដាប់ដៃរបស់ដាភងនឹងកៅនឹងកាប់ មួយមួយនៅគ្រាស្ទៀមស្ទងសមាសភាពគ្រាធាក់ជើងជ្វេរបស់រឿនថៃទាត់ជើងស្ដាមរបស់សុកធីហៅកាកាប្រកបផ្លេចណាបងប្អូនអ្នកខែប្រៃវែងជាទីគោរពចង់ទិញម៉ាស៊ីនមស៊ូតគូបូតាគ្រឿងយន្តកសិកម្មគូបូតាគ្រប់ម៉ូដែលកុំភ្លេចតែកាន់ភ្នាក់ងារចែកចាយគូបូតាហួនធៀងបាទគូបូតាហួនធៀងនៅខាងកើតស្ពានអ្នកលឿងទៅឃើញឆ្វេងដៃរបស់បងប្អូនអើយ បាទហើយគូបូតាហួនធៀងនៅខេត្តស្វាយខេត្តព្រៃវែងមួយទៀតគឺនៅស្រុកស្វាយអន្តោខេត្តព្រៃវែងបាទអ្នកណាមិនស្គាល់គូបូតាហួនធៀងប្រចាំនៅទឹកដីខេត្តព្រៃវែងជើញតរោទៅទិញគូបូតាសិទ្ធី1បងប្អូននៅគូបូតាហួនធៀងទឹកដីខេត្តព្រៃវែងប្រចាំពីព្រៃវែងទៅកំពង់ចាមបាទកំពង់ចាមមានគូបូតាហួនស្រឹងបាទកំពង់ចាមទៅដល់ខេត្ត បន្តទៀតដែរក៏មានដែរអ្នកឆ្វេងរបស់រឿនថៃសោយឆ្វេងរបស់សុកធីបាទសុកធី1 1ចប់ទឹកទី1ទឹកទី1កម្ពុជាជាមួយនឹងថៃទឹកទី2រ៉ាន់ធូបាទទឹកទី2រ៉ាន់ធូបាទអ្នកប្រមូលពិន្ទុជួបជាមួយនឹងអ្នកប្រាំពិន្ទុហើយកាកាបាទមិនធ្លាប់ស្គាល់រសជាតិចាញ់ទេ ហើយបីប្រកួតតែម្ដងដែលគាត់ថាមិនមែនសន្លប់ទឹកទី1ទី2ក៏ទឹកទី3ទឹកទី4ទី5បាទហើយសម្រាប់រឿនថៃនេះបីប្រកួតចាញ់សន្លប់ពីឈ្នះតែថាឈ្នះអូតូម៉ាទិកមួយគឺដៃគូអត់មកប្រកួតបាទគឺឈ្នះច័ន្ទសីណាតែម្ដងដោយសារច័ន្ទសីណាក៏គាត់មានជំងឺដល់ឥឡូវនេះសប្ដាហ៍ក្រោយច័ន្ទសីណានឹងធ្វើត្រឡប់មកវិញហើយ ឥឡូវកាច់ផ្ដួលពីសុកធីអញ្ញាកដាកាត់នៃលោកធុនសភានាំមកជូនដល់គូបូតាធ្វើឲ្យកាងារកសិកម្មប្រសើរឡើងបាទគេមិនផត់មែនតែមករឿនថៃនេះស្រីសុកធីមិនទាន់បញ្ចេញក្បាច់អស់ផងមកចង់ខូចជើងបាត់ហើយ 7អាទាត់ឡើងនេះសុកធីដាក់ពីក្រោយបាទកន្លែងណាក៏សាច់ដែរបាទជិតកាពេះគូនឹងដូចខ្ញុំនិយាយអញ្ចឹង សុកធីនេះអត់មានលេងសើចបានទេអើយទៅរួចទេបាទចាប់បាត់ហើយខូចបាត់ហើយត្រឹមតែទឹកទី2សុកធីនោះគ្នាទៅសុំទោសរឿនថៃបាទធ្វើម៉េចការប្រគួតខ្សែក្រវ៉ាត់ត្រូវតែយកឈ្នះ
bà chân nè căn đã lươn căn đã lo lên nơi sốc thi cái bàn dốc bà phát đua là ấy bà đua cư rươn thay bà rồi nhà cả đá bà chụp tay bà đòn bà khôi chương mà chương bị cao ấy cặp lưu cao ấy nắng bà mà anh đã bà chương cái lại cặp lưu cái lại đây lần thiết bà rương ấy mình tư bà mơ rụp hiệp dư dư lại nè toàn chuối anh mùi bà rươn thay xong bị cao ấy nè cặp lưu hàng sẽ đắm bà mắng và rộp mà đón tiết lê rộp tay mà đón à nhà cả đá mơ khơi nhà mình xứa cái thà mình chúc tay mà đón có mọi cái thà rộp buộc căn là thương chi năng tiết mà kia tới tiết hai mà bà man thơ bà cua rộp bà rươn thay nó cứ kia chân như lâu đây bà bà chơi chùm nè lơ kê la co bằng cột phiếu nói kê la co bằng cột phiếu bà bằng khá bà cuộc nè khăn ông tất tì phì bà